ាស្រុកអង្គីកំសត់ម្លេះទីឆ្ងាយម៉ែឆ្ងាយទុកធ្លាប់តែដេកស៊ីស្រណុកធ្វើខ្លួនដូចកូនអុកញ៉ាពេលចេញធ្វើការទើបកូនដឹងថាលំបាកពេកក្រៃអុកអើយម៉ែអើយរាល់ថ្ងៃកូនចង់ទៅផ្ទះវិញណាអ្នកអកាន់នៅឯស្រុកគេមិនកក់ក្ដៅឡើយរងងារខ្លាំងណាស់ម៉ែអើយមិនដូចនៅផ្ទះយើងសោះភាសាស្រុកគេក៏ពិបាកស្ដាប់ពិបាកនិយាយណាទំរំដាច់ខែបើកប្រាស្ទើររត់មកផ្ទះម្សាម្សាហើយពេលបាយម្ដងម្ដងកូនអួលដើមក៏នឹកអ្នកម្ដាយតែលាដៃសុំប្រាំងមិនដែលរកខ្លួនឯងបាយមកហូបមិនឆ្ងាញ់ក៏ខ្លួនមិនហូបធ្វើនឹងខែងរែងពេលចេញរកលុយខ្លួនឯងទើបស្គាល់តម្លៃនំបាយការងារទាំងនោះបានបង្រៀនកូនឲ្យចេះតស៊ូឲ្យកូនប្រុសចេះគិតគូរពីអាណាគុណវែងឆ្ងាយខំប្រឹងធ្វើការទូហត់យ៉ាងណាអត់ធ្មត់មិនណាយរកប្រាំងផ្ញើឲ្យអ្នកម្ដាយឲ្យរួមធូរធារផុតពីភាពក្រផុតពីភាពក្រ